ในคอนโซลกรดจูจูทางกลางก็กลางการนี้และเราปีสปอร์ตทนายกลางตั้งคือยังคงกระโจนที่จะนับในวันนี้นี่กรองเป็นการโจมตีมาโดยดับฟังของ ចូលជាចំណាត់ថ្នាក់នោះទេនេះគ្រាន់តែជាការចូលរួមដើម្បីដកស្រង់បទពិសោធន៍និង
เล็กมวยខ្សែបន្ទាត់លេខ3កីឡាករធីវធារយុទ្ធអញ្ជើញមកពីសហព័ន្ធផ្នែកកីឡាហែតទឹកខ្សែបន្ទាត់លេខ4កីឡាករបានសុខុយអញ្ជើញមកពីសាកលវិទ្យាល័យ Western ហេតុកណ្ដាលខ្សែបន្ទាត់លេខ6កីឡាករបើរទ្ធីអញ្ជើញមកពីសហព័ន្ធផ្នែកកីឡាហែតទឹកខ្សែបន្ទាត់លេខ7កីឡាករហែមថុនរណូអញ្ជើញមកពីសហព័ន្ធផ្នែកកីឡាហែតទឹក